្រះផងដល់ជួបប្រៃអត់យើងរួមហ្មងអូខេ Welcome back to the like vlog well មកកាន់ channel the like vlog សាជាថ្មីទៀតហើយកាលណានេះយើងមានកម្រងធ្វើវីដេអូមួយចောင်းអ្នកនរអរគ្នាដឹងហើយវីដេអូហ្នឹងគឺជាលក្ខណៈថា react លើវីដេអូមួយដែលមានគាត់ហ្នឹងលក្ខណៈថាឈាមឈាមហ្នឹងចង់និយាយថាគេឈាមច្រើនមានឈាមដូចជាពេទ្យវត្តដូចតារាក្រេមានតារាជាច្រើនណាអញ្ចឹងវាមានច្រើនអញ្ចឹងវាឈាមផ្លែខុសគ្នាខុសគ្នាអញ្ចឹងប៉ុន្តែខ្ញុំឃើញអាប៉ាក់មួយហ្នឹងឈាមលោយមែនតើអត់មានឆាកអត់មានអីនឹងគេទេគណៈលក្ខណៈថាអង្គុយធម្មតាជក់ប្រៃឈាមធម្មតាប៉ុន្តែសលេងខប់តោះឥឡូវយើងចូលរួមទស្សនាទាំងអស់គ្នាចូលមើលវីដេអូទាំងអស់គ្នាតើអបិញ្ញានឹងជាអ្នកអរគុណបាយជាញ៉ាត់អរគុណធ្លាប់ឃើញគាត់នៅតាម YouTube ឬក៏តាម Facebook អីហ៎អញ្ចឹងវីដេអូហ្នឹងខ្ញុំចង់ធ្វើឲ្យអ្នកទាំងអស់គ្នាមើលដែរហើយក៏ខ្ញុំអត់ដែរធ្វើវីដេអូលក្ខណៈ React លើអីទេហើយចាំឲ្យអ្នកទាំងអស់គ្នាជួយប្រាប់ខ្ញុំផងតើខ្ញុំ React ទៅលើវីដេអូហ្នឹងមិនអីហើយក៏នេះវីដេអូលើកទី1ដែរអញ្ចឹងខ្ញុំមុននឹងចូលរួមទស្សនាវីដេអូសូមឲ្យអ្នកទាំងអស់គ្នាជួយ Subscribe YouTube Channel និងទទួលបានវីដេអូថ្មីៗវីដេអូផ្សេងៗទាំងអស់គ្នាโอเคឥឡូវនេះខ្ញុំកំពុងនៅក្នុងអូហ្វីសរបស់ខ្ញុំហើយកន្លែងធ្វើការរបស់ខ្ញុំទីជាយើងចូលរួមទស្សនាទាំងអស់គ្នាណាប៉ុន្តែមុននឹងចូលរួមទស្សនាទាំងអស់គ្នាសូមអ្នកទាំងអស់គ្នាជួយ Subscribe ដូចខ្ញុំនិយាយចំពោះអ្នកទាំងអស់គ្នាអញ្ចឹងโอเคឥឡូវយើងចូលរួមទស្សនាទាំងអស់គ្នាយេโอเคអញ្ចឹងវីដេអូនេះដែរគឺខ្ញុំធ្វើ React នេះគឺខ្ញុំ React នៅលើ iPad ខ្ញុំអត់មានលក្ខណៈខ្ញុំអត់ចេះ React នៅលើកុំព្យូទ័រទេខ្ញុំនិយាយទៅខ្ញុំអត់ទាន់ចេះចឹងខ្ញុំរីអែកលើ iPad ទាំងអស់គ្នាតោះមុននឹងរីអែកស្វែងរក YouTube ដើម្បី robot ហ្នឹងព្រោះវីដេអូហ្នឹងខ្ញុំធ្លាប់មើលចឹងខ្ញុំឃើញហ៎ខ្ញុំដឹងថាវីដេអូហ្នឹងនៅណាព្រោះខ្ញុំតែមើលលក្ខណៈថាវីដេអូហ្នឹងឯងចឹងខ្ញុំដឹងចឹងអ្នកទាំងអស់គ្នាអាចឆែកមើល YouTube ទៅ Wilder Seagon Seasmake អា Seagon យ៉ាគឺបាទលើអ៊ីនធឺណិតទីបាទអញ្ចឹងគេមិនស្រលាញ់បាទឥឡូវយើងជួបហើយឃើញគាត់ហើយបាទនេះគឺគាត់ដាក់ស៊ីស្កនស្ទីលហាតខូវើបាយដែនក៏ចេលីស្អីណានេះហើយវាយូគាត់លក្ខណៈថា 10m អូខេតោះឥឡូវយើងចូលរួមទស្សនាទាំងអស់គ្នាបាទ 10m បាទយើងគិតមើលលេងបាទបាទលក្ខណៈថាគាត់អង្គុយធ្វើមិនដឹងលក្ខណៈអង្គុយជក់ប្រៃហ្មងអូខេហើយឆានែលយើងចង់ដែរណាអ្នកនរអស់គ្នាបើយើងអង្គុយវាពិបាកបើយើងចង់និយាយថាបើយើងអង្គុយច្រៀងណាយើងអត់លក្ខណៈថាយើងចេញសម្លេងយើងអស់ណាអញ្ចឹងយើងអត់ដឹងថាសម្លេងយើងចេញទៅមិនអីមិនដល់ពេលយើងឈរបានយើងដឹងថាយើងបើចេញសម្លេងបានប៉ុន្តែគាត់កាលណានេះឥឡូវយើងខ្ញុំនិយាយអស់តោះទៅមើលទស្សនាទាំងអស់គ្នាតាមកជក់ប្រៃទៀតសំខាន់ជក់ប្រៃបកប្រៃជក់សិនមុននឹងចូលច្រៀងបាមត់មុខក៏ដឹងគាត់គិតថាបត់ហ្នឹងធម្មតាសម្រាប់គាត់ហ្នឹងបាគាត់ចារណាគាត់មើលគាត់គិតថាបត់ហ្នឹងធម្មតាសម្រាប់គាត់ហ្នឹងជួបរៃសិនមុនជើងជួបរៃមួយសិនចង់ប្រាប់អ្នកទាំងអស់គ្នាបើដូចខ្ញុំនិយាយចឹងបើសលេងបើយើង
យើងទៅបិទហើយយើងស្អែកលក្ខណៈថាបើយើងអង្គុយលក្ខណៈថាយើងបាក់ស្អែកមែនតែនហ្មងប៉ុន្តែគាត់អ្នកនរអស់គ្នាឃើញគឺគាត់អង្គុយហើយគាត់មើលទូទស្សន៍ធម្មតាហើយគាត់ច្រៀងយ៉ាងធម្មតាឥឡូវយើងទៅមើលវីដេអូរបស់គ្នាពេលដល់កន្លែងស្អែកតើគាត់ធ្វើទឹកមុខមិនអីមិនព្រោះទឹកមុខគាត់គឺធម្មតាមែនតើជាងចប់មកកណ្ដោះគាត់ធ្វើធម្មតាអារម្មណ៍ឡើអូស៊ីកូនអាផៃសូហាតគូអារម្មណ៍មីសាគីបាត់ប្រៃគាត់នៅតែរត់ប្រៃប្រៃនៅតែរត់ជាគណៈគាត់អង្គុយធម្មតាលក្ខណៈថាផឹកស្រែហើយជុបរៃតាមគិតណាប្រហែលជុបរៃអញ្ចឹងព្រោះអូខេអញ្ចឹងចាំអ្នកទាំងអស់គ្នាជួយខមមិនប្រាប់ផងដល់ជុបរៃអញ្ចឹងព្រោះមែនអូខេវីដេអូនេះគឺមានប៉ុណ្្នឹងនៅចង់ពីអ្នកទាំងអស់គ្នាអរគុណអ្នកទាំងអស់គ្នាតាមដានរកផុសវីដេអូរបស់ខ្ញុំពីក្រុមការងារ The Like Studio រកដូច The Like Vlog អញ្ចឹងសូមអ្នកទាំងអស់គ្នាកុំភ្លេចជួយ Subscribe YouTube Channel និងទទួលបានវីដេអូថ្មីហើយណាមួយទៀតខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នា Comment ប្រាប់ខ្ញុំវិញផងតើខ្ញុំ React លើវីដេអូមួយមួយវីដេអូហ្នឹងមិនដែរអញ្ចឹងបាទអ្នកទាំងអស់គ្នាចង់ឲ្យខ្ញុំ React លើវីដេអូឲ្យមួយទៀតឬក៏ Vlog ណាគេផ្សេងផ្សេងទៀតអីទៀតចាំ Comment ប្រាប់ខ្ញុំទាំងអស់គ្នាមកចាំខ្ញុំធ្វើ React ទៅអូខេអញ្ចឹងវីដេអូហ្នឹងសូមចប់តែប៉ុណ្្នឹងឯងហើយជួយ subscribe YouTube channel ណាកុំភ្លេច subscribe YouTube channel នឹងទទួលបានវីដេអូថ្មីថ្មីណាបាទអ្នកទាំងអស់គ្នាអត់ជួយ subscribe ទេអញ្ចឹងអត់មានវីដេអូអ្នកទាំងអស់គ្នាមើលទេ yes
See you next video. Okay, bye.